មេឈ្មោះឈ្មោះចន្ទធីនិងស្រីលក្ខសំរុកដឹកជញ្ជូនឈើទៅស្រុកយួនតាមច្រកទ្វារអន្តរជាតិអូយ៉ាដាវយ៉ាងពេញបន្ទុក សកម្មភាពរបស់មេឈ្មោះឈ្មោះចន្ទធីនិងស្រីលក្ខដឹកជញ្ជូនឈើខុសច្បាប់ពីភូមិ5ហៅភូមិភ្នំស្វាយសង្កាត់បឹងកន្សែងក្រុងបានលុងខេត្តរតនគិរីដឹកជញ្ជូនឈើទៅស្រុកយួនតាមច្រកទ្វារអន្តរជាតិអូយ៉ាដាវខេត្តរតនគិរីគឺគ្មានមន្ត្រីជំនាញឬសមត្ថកិច្ចពាក់ព័ន្ធហ៊ានបង្ក្រាបឡើយដោយសារឈ្មោះរូបនេះមានខ្នងបង្អែករឹងមាំនិងមានឥទ្ធិពលខ្លាំងក្លាមន្ត្រីនៅច្រកទ្វារអន្តរជាតិអូយ៉ាដាវបាន
និងប្រមូលទិញឈើពីតំបន់ព្រៃកាពីព្រៃអភិរក្សនិងសហគមន៍នានាក្នុងខេត្តរតនគិរីហើយដឹកជញ្ជូនទៅស្រុកយួនតាមច្រកទ្វារអន្តរជាតិអូយ៉ាដាវយ៉ាងកំហុកចំណែកលោកថាវយេនមេបញ្ជាការកងរាជអាវុធហត្ថខេត្តរតនគិរីនិងលោកអង្គសុភាពនងការនគរបាលខេត្តរតនគិរីរក្សាភាពស្ងៀមស្ងាត់ប្រភពពីប្រជាពលរដ្ឋនៅឃុំជ័យឧត្តមស្រុកលំផាត់ខេត្តរតនគិរីជាប់ព្រំប្រទល់ស្រុកកោះញែកខេត្តរតនគិរីបានឲ្យដឹងថាបច្ចុប្បន្នមួយឈ្មោះចន្ទធីនិងស្រីលក្ខបានគៀងគរប្រជាពលរដ្ឋប្រដាប់ដោយរណយន្តគោយន្តកន្ត្រៃនិងរថយន្តកែច្នៃរាប់សិបគ្រឿងចូលកាប់ឈើអាជ្រៀកធ្វើលន់ត្រហឹងពេញព្រៃប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាព្រៃឈើនៅចំណុចអូរៈចំណុចគីឡូម៉ែត្រលេខ243កែវសីមានិងគីឡូម៉ែត្រលេខ53តាអងរងការបំផ្លាញយ៉ាងមហន្តរាយរួចហើយឈ្មោះចន្ទធីនិងស្រីលក្ខដឹកជញ្ជូនឈើទាំងនោះយកទៅរក្សាទុកក្នុងទីតាំងក្រុមហ៊ុនចំការជែកដូនពេញអាគ្រីកូហុងអញ្ញាឡាយនៅស្រុកលំផាត់តាមអំពើចិត្តព្រោះមន្ត្រីជំនាញនិងសមត្ថកិច្ចសំងំស្ងាត់ឈឹងមន្ត្រីអង្គការក្រៅរដ្ឋាភិបាលនៅក្នុងខេត្តរតនគិរីបានឲ្យដឹងថាករណីឈ្មោះចន្ទធីនិងស្រីលក្ខអាចដឹកជញ្ជូនឈើចេញទៅស្រុកយួនតាមច្រកទ្វារអន្តរជាតិអូយ៉ាដាវយ៉ាងពេញទំហឹងគឺមានការបាក់ដៃពីសំណាក់លោកខឹមចិត្រានាយប៉ុស្តិ៍នគរបាលអន្តរប្រវេសច្រកទ្វារអន្តរជាតិអូយ៉ាដាវផងដែរហេតុនេះហើយទើបមានសេចក្តីអំពាវនាវឲ្យថ្នាក់ដឹកនាំគណៈកម្មការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិលោកអង្គសុភាពស្នងការនគរបាលខេត្តរតនគិរីបណ្តោយឲ្យបទល្មើសព្រៃឈើកើតឡើងមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្តៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍